có tê rồi lại có tê bình chân có tê control có tê và control tiền đây bố chuộtจมูกเป็นผู้ดาราจำเรียงประจำประเทศจีนจากกัมพูชีtanya lagi bang. Chúc bạch băng cùng miên so say bánh đốn alay ni say phục mẹ đặng tìm song preng tại ai cả bánh đốn có chim tìm tí sông non snai ôn nâng bong chiết ni hồ hai ni mơ dương trừ bài khí chiếm nẹng pro đá xôm lìa ni mơ sang kết dù là thay chất nâng cái chun bơ trong trái bán sông sang càng càng ma bay con bác conสบายใจบางคนออกคนในใครโจรวมในคงเป็นนี่คือปลอกเกตโยชุมชมตัวใบชีอย่างน่าก็ได้ตัวใบชีฮอตมันติ๊กปัญหาอดปัญหาไม่มีปัญหาบุพอนมอสเฟกาได้เช็คชมเฉลี่ยเรียนในบ้านประมาณมัดสวัสดีครับ
ขอโทษนะครับបងដូចក្របខ្សាច់រហូតសាច់នៅក្នុងខ្យល់យល់គួចប៉ើងវល់វល់បងផាត់ឆ្ងាយត្រានត្រើយចាប់ពីស្អែកនេះទៅបងត្រូវឃ្លាតអូនហើយបងមិនមែនជាបងដូចពីមុនទេបងធ្វើទាំងបងខំមិនមែនបេះដូងអ្នកបាញ់ជាទេតែបើខឹងឬស្អប់អូនអាចជេរបងបានតែបើខឹងឬស្អប់អូនអាចជេរបងបានតែបើខឹងឬស្អប់អូនអាចជេរអរគុណដល់ម្ចាស់កុលាបដែលបានសម្រិតសម្រាំងកុលាបដ៏ស្អាតនេះជូនខ្ញុំអរគុណបងប្អូនណាស់ជួបជីវ៉ាចង់និយាយឲ្យវាច្បាស់ការអូនថាអត់ខ្វល់ទេណាសំខាន់អូនស្អាតបងចង់គិតអីគិតទៅចង់បែកឬក៏ចង់នៅពេលនេះក្នុងចិត្តវាពើសំខាន់អូនស្អាតណាស់នឹងជួបជីវ៉ាចង់និយាយឲ្យវាច្បាស់ការអូនថាអត់ខ្វល់ទេណាសំខាន់អូនស្អាតអរគុណសូមអនុញ្ញាតបងប្អូនអ៊ំពូមីងសម្រាប់ឲ្យផ្លែតកុំតន់អញ្ជើញតាណាជួបគ្នាទៀតបន្តិចទៀតអរគុណបើបងប្អូនចេះច្រៀងជួយច្រៀងទាំងអស់គ្នាណាសូមអញ្ជើញទះដៃតាមចង្វាក់ភ្លេងទាំងអស់គ្នាលើកដៃទាំងអស់គ្នាបងឲ្យគេដឹងបើគេសួរថាវែនប្រលឹងការពារគេដឹងធ្លាក់កូនបើគេសួរធ្លាក់កូនអរគុណចាំសៀតគ្នាចាំបោះហើយគ្នាព្រោះអីជាប់ទាំងអស់គ្នាអរគុណបងឲ្យបងសុខភាពល្អទទួលបាននៅជោគជ័យកិច្ចការងាររបស់បងអរគុណបងអរគុណបងប្អូនពូមីងចំពោះការចូលរួមថ្ងៃនេះបងប្អូនបានដឹងទេថាបងប្អូនបានធ្វើកិច្ចការសង្គមមួយដ៏សំខាន់គឺថាវិការដែលបងប្អូនបានជាវសម្បត្តិនោះគឺមួយចំណែកគឺបានទៅដល់ពេទ្យគុណធបុផាខ្ញុំនឹងដឹកនាំផ្ទាល់យកថាវិការបងប្អូនទៅដល់ទីនោះវត្តមានបងប្អូនអ៊ំពូមីងបានផ្ដល់ជូននៅខ្ញុំបង្ហាញឲ្យខ្ញុំឃើញយ៉ាងច្បាស់ថាទោះជានៅឆ្ងាយពីប្រទេសយើងយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងនៅតែរកគ្នាឃើញនៅកន្លែងដែលយើងណាត់ជួបគ្នាដូចថ្ងៃនេះអញ្ចឹងអរគុណសុខភាពល្អស្នាងល្អដល់អ្នកគ្នាជួបគ្នានៅឱកាសក្រោយទៀតអរគុណ
ភាពល្អស្នាងល្អទាំងអស់គ្នាបាទជោគជ័យទាំងអស់គ្នាអរគុណបងដូចក្របខ្សាច់រហូតសัตว์នៅក្នុងខ្យល់ខ្យល់គួចប៉ើងវល់វល់បងផាត់ឆ្ងាយត្រាំត្រើយចាប់ពីស្អែកនេះទៅបងត្រូវឃ្លាតអូនហើយសល់ពាក្យផ្ដាំចុងក្រោយឲ្យអូនថែខ្លួនពេលអត់ពីបងសូមអូនឆាดูบรรยากาศสนุกสนานแบบนี้กันเลยนะฮะเป็นงานคอนเสิร์ตเขมรักษ์สลายมนนะครับศิลปินดังชาวกัมพูชาที่จัดขึ้นเอาใจแฟนคลับที่มาทำงานอยู่ในประเทศไทยบรรยากาศในงานก็อย่างที่เห็นนะฮะแสงสีเสียงอลังการการรักษาความปลอดภัยอย่างดีนอกจากแฟนเพลงได้สนุกสนานกับบทเพลงที่เขาชื่นชอบแล้วที่สำคัญเนี่ยยังถือเป็นการแสดงออกถึงความสัมพันธ์ระหว่างสองประเทศด้วยนะครับก็อยากจะให้พี่น้องชาวไทยนั้นได้เห็นความน่ารักของชาวกัมพูชาที่มาร่วมงานครับว่าจริงๆแล้วเขาไม่ได้มีความโหดร้ายหรือว่ามีความน่ากลัวแต่อย่างใดเลยครับซึ่งในทางกลับกันเขามีความน่ารักมีความเอื้ออาทรมีความเอนเตอร์เทนความสนุกสนานไม่ต่างจากคนไทยเลยและก็ยังดีหน่อยมีนักร้องชื่อดังกัมพูชามาประเทศไทยពេលអត់ពីបងសូមអូនឆាប់មានថ្មីកុំយំនឹកបងអីមានប្រយោជន៍ទេស្ងួនតែបើបងមនុស្សល្អចាំយំដោយសារបងមិនមែនជាបងដូចពីមុនទេបងខំដែលហ៊ានចាក់ចេញពីជីវិតអូនបងដឹងតែអស់តម្លៃអើយក្បែរបងធ្វើទាំងបងខំមិនមែនបេះដូងអ្នកបាញ់ជាទេតែបើខឹងឬស្អប់អូនអាចជេរបងបានបងខំដែលហ៊ានចាក់ចេញពីជីវិតអូនបងដឹងតែអស់តម្លៃអើយក្បែរបងធ្វើទាំងបងខំមិនមែនបេះដូងអ្នកបាញ់ជាទេតែបើខឹងឬស្អប់អូនអាចជេរ